គេថាល្អបាទត្រឹមមកបោកត្រឹមធ្លាក់ក៏អត់ខូចដែរណាអត់បញ្ហាទេបាទត្រឹមមកបោកត្រឹមបញ្ហាក៏អត់បញ្ហាទេបាទគឺធានាឲ្យបាទស្អាតណាស់បាទការកំងបានហើយមានមេធ្លាប់ប្រើបាប់សាមុនក៏ដឹងហើយបាទគាត់ប្រើក៏ដឹងហើយធន់ណាស់នេះអូណាបាទទៅការកំងបានអរគុណបាយបាយ តាទៅឆែក TikTok មិញបាទមេមេក៏កំងបានសារច្រើនឥឡូវសល់ប៉ុណ្ណាគឺផ្ញើប៉ុណ្ណឹងនេះអស់ហើយអស់ហើយនេះបាទផ្ញើមក500ក្បាលផ្សារអស់ហើយសល់ប៉ុណ្នេះចឹងមេមេដែលកំងក្បាលផ្សារតាមតាម TikTok និងតាម page បាទអស់ហើយហាប់នេះនេះហើយមេយក5ខ្លះយក10ខ្លះយក2នេះបាទផ្សារចឹងមេមេតែកើតក្បាលផ្សារកំងបាននេះអូអូប្រើបាទធន់នឹងក្តៅធន់នឹងធ្លាក់ធន់នឹងបោកបាទនេះ សំឆាច់បាញ់ទីតុករបស់ច្រើនហើយយក5ហើយយក2បាទនេះអែមស្អាតក្បាលផ្សារនេះចុងមេតេការក្បាលផ្សាយកំងបាន1 20000បាទ1 20000បាទយកអឺយក5ថែម1ពីស្វាដឹកនេះបងប្អូនណា1 20000យក5ថែម1ពីស្វាដឹកតាមខេត្តបាទបើយក1 2ក៏ពីស្វាទេបាទមេមេក៏មកច្រើនខ្លះកំង2ខ្លះកំង5ខ្លះកំង10បាទនេះអស់ហើយនេះ ចឹងមេមេទៅកើតកំហុងមកហើយអស់ណាសពហើយហើយវគ្គក្រោយបាទនេះចាក់បាញ់មកគេអស់ហើយកំងមក500បាបសាឥឡូវអស់ហើយសពនេះបាទគឺទៅកើតកំងបានបាទធន់ណាបងណាបាទធានាឲ្យថាប្រធន់បាទនេះនេះល្អណាស់នេះបាទល្អគេថាល្អបាទត្រឹមមកបោកត្រឹមធ្លាក់ក៏អត់ខូចដែរណាអត់បញ្ហាទេបាទត្រឹមមកបោកត្រឹមបញ្ហាក៏អត់បញ្ហាទេបាទគឺធានាឲ្យបាទស្អាតណាស់បាទ ការកំងបានហើយមេមេធ្លាប់ប្រើបាប់សាមុនក៏ដឹងហើយបាទគាត់ប្រើក៏ដឹងហើយធន់ណាស់នេះអូណាបាទទៅការកំងបានអរគុណបាយបាយ។